នៅណាគេខ្លះនៅតែរើសលេខការពារកម្ដៅថ្ងៃអត់ត្រូវជាមួយនឹងប្រភេទស្បែកមុខខ្លួនឯងទិញមកខលរហូតទិញមកលាបឲ្យអត់ស្អាតទិញមកលាបឲ្យនៅតែឡើងមុនអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងមកនិយាយគ្នាអំពីរបៀបរើសលេខការពារកម្ដៅថ្ងៃឲ្យត្រូវជាមួយនឹងប្រភេទស្បែកមុខវគ្គ 2 កាលពីវីដេអូមុនខ្ញុំបានប្រាប់បងប្អូនរួចហើយពីមូលដ្ឋានគ្រឹះសំខាន់ៗចំនួន4ដែលបងប្អូនគួរដឹងមុននឹងទៅទិញលេខការពារកម្ដៅថ្ងៃដើម្បីកុំឲ្យយើងទិញលេខការពារកម្ដៅថ្ងៃមកខុសប្រភេទស្បែកមុខហើយនឹងខុសចិត្តរបស់យើងផងដែរអញ្ចឹងនៅក្នុងវគ្គនេះយើងនឹងមកនិយាយគ្នាម្ដងទៀតអំពីការរើសលេខការពារកម្ដៅថ្ងៃដដែលប៉ុន្តែយើងនឹងមកនិយាយអំពីការរើសលេខការពារកម្ដៅថ្ងៃឲ្យត្រូវជាមួយនឹងប្រភេទស្បែកមុខតែម្ដងដោយយោងទៅតាមវិជ្ជាបណ្ឌិតខាង dermatologist ទី1សម្រាប់អ្នកដែលគាត់មានប្រភេទស្បែកស្ងួតអ្នកដែលគាត់មានប្រភេទស្បែកស្ងួតជាធម្មតាដល់ពេលដែលយើងស្បែកស្ងួតយើងត្រូវការជាតិទឹកឬក៏ជាតិសំណើមបន្ថែមដល់ស្បែករបស់យើងហើយអញ្ចឹងអ្នកទាំងគ្នាអាចជ្រើសរើសយកលេខការពារកម្ដៅថ្ងៃដែលគេអាចដាក់ថា dry skin ឬក៏ម្យ៉ាងវិញទៀតគេអាចនឹងដាក់ពាក្យ cream based sunscreen បានន័យថាជាប្រភេទលេខការពារកម្ដៅថ្ងៃប៉ុន្តែជាលក្ខណៈសាច់ cream នៅក្នុងរូបមន្តនៃលេខការពារកម្ដៅថ្ងៃមួយចំនួនគេក៏មានបន្ថែមសារធាតុផ្ដល់សំណើមនៅក្នុងនឹងផងដែរដូចជា glycerin, niacinamide ឬក៏ hyaluronic acid បើសិនបើអ្នកទាំងគ្នាមានស្បែកដែលស្ងួតខ្លាំងអ្នកទាំងគ្នាក៏អាចលាបក្រែមផ្ដល់សំណើមមួយតង់សិនចាំលាបលេខការពារកម្ដៅថ្ងៃមួយតង់ទៀតទី2សម្រាប់អ្នកដែលគាត់មានប្រភេទស្បែកប្រេងជាធម្មតាសម្រាប់អ្នកដែលគាត់មានស្បែកប្រេងស្បែករបស់គាត់ងាយនឹងឡើងមុនស្បែករបស់គាត់អាចនឹងមានស្នាមដែលផ្សល់ពីមុនឬក៏រុនរោមធំជាងមុនអញ្ចឹងលេខការពារកម្ដៅថ្ងៃដែលអ្នកទាំងគ្នាគួរលាបគួរតែរើសយកលេខការពារកម្ដៅថ្ងៃណាដែលកុំសូវមានសាច់ស្អិតឬក៏កំហាប់ក្រាស់ដែលធ្វើឲ្យស្ទះរុនរោមរបស់យើងពេកប៉ុន្តែអ្នកទាំងគ្នាក៏អាចនៅតែប្រើប្រាស់ជាពពួក physical sunscreen ឬក៏ប្រភេទ sunscreen ដែលជួយ tune up ស្បែកបានដដែលគ្រាន់តែឲ្យប្រកាសនៅក្នុងចិត្តថាពេលដែលអ្នកទាំងគ្នាប្រើហើយត្រូវតែលាងសម្អាតមុខ2តង់ឲ្យបានស្អាតលេខការពារកម្ដៅថ្ងៃសម្រាប់អ្នកដែលគាត់មានស្បែកប្រេងនេះដែរអ្នកទាំងអស់គ្នាគួរតែផ្ដោតទៅលើលេខការពារកម្ដៅថ្ងៃដែល water base បានន័យថាវាជួយផ្ដល់ជាតិទឹកក៏ដូចជាពពួក gel base បានន័យថាវាអាចនឹងសភាពរាងរាវឬក៏ជាលក្ខណៈ gel សម្រាប់អ្នកដែលគាត់មានស្បែកមុខប្រេងមួយវិញទៀតអ្នកទាំងអស់គ្នាក៏អាចមើលរូបមន្តនៅក្នុងលេខការពារកម្ដៅថ្ងៃនឹងអាចជ្រើសយកលេខការពារកម្ដៅថ្ងៃដែលមានរូបមន្តផ្សំពី niacinamide ឬក៏ green tea ដោយសារតែសារធាតុពីរនេះគឺវាអាចជួយគ្រប់គ្រងជាតិប្រេងនៃស្បែកមុខរបស់យើងបានផងដែរទី3សម្រាប់អ្នកដែលគាត់មានស្បែកប្រភេទធម្មតាអាចរាប់ថាអ្នកដែលគាត់មានប្រភេទស្បែកធម្មតាមិនន័យថាមិនស្ងួតមិនប្រេងមិនងាយឡើងមុនមិនងាយមានបញ្ហានៅលើស្បែកទេគាត់អាចចាត់ទុកថាសំណាងមែនទេសម្រាប់ពួកគាត់អញ្ចឹងសម្រាប់អ្នកដែលគាត់មានស្បែកធម្មតាងាយស្រួលនៅក្នុងការរើសលេខការពារកម្ដៅថ្ងៃមែនទេអ្នកទាំងអស់គ្នាអាចរើសលេខការពារកម្ដៅថ្ងៃជា physical ក៏បាន chemical ក៏បានគ្រាន់តែថាអ្នកទាំងអស់គ្នាអាចជ្រើសរើសយកលេខការពារកម្ដៅថ្ងៃណាដែលមានគុណភាពខ្ពស់បន្តិចទៅហើយជ្រើសរើសយកលេខការពារកម្ដៅថ្ងៃដែលមាន SPF ចាប់ពី30បូកឡើងទៅទី4សម្រាប់អ្នកដែលគាត់មានស្បែកចម្រុះបានន័យថាអាចនឹងមានជាប្រភេទខ្លាញ់នៅ T zone របស់គាត់ហើយក៏អាចស្ងួតនៅតំបន់ U zone របស់គាត់អញ្ចឹងអ្នកសម្រាប់អ្នកដែលគាត់មានស្បែកចម្រុះអាចថាគាត់អាចនឹងប្រើលេខការពារកម្ដៅថ្ងៃពីរប្រភេទចូលគ្នាបានន័យថាគាត់ប្រើទាំងប្រភេទសម្រាប់ស្បែកស្ងួតផងប្រភេទសម្រាប់ស្បែកប្រេងផងប៉ុន្តែឥឡូវងាយស្រួលទេដោយសារតែលេខការពារកម្ដៅថ្ងៃមួយចំនួនធំមែនទែនក៏គេបានផលិតមកសម្រាប់អ្នកដែលគាត់មានស្បែកចម្រុះ combination skin នេះផងដែរបានន័យថានៅក្នុងលេខការពារកម្ដៅថ្ងៃហ្នឹងគេបានបញ្ជាក់ស្រាប់បែបថាសម្រាប់អ្នកដែលគាត់មានស្បែកចម្រុះទី5សម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មឬក៏សម្រាប់អ្នកដែលគាត់មានស្បែកងាយឡើងមុនសម្រាប់អ្នកដែលគាត់មានស្បែកពីរប្រភេទនេះហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសយកលេខការពារកម្ដៅថ្ងៃណាដែលគ្មានសារធាតុបន្ថែមក្លិនគ្មានសារធាតុបន្ថែមពណ៌គ្មានសារធាតុដែលធ្វើឲ្យស្ទះរនញើសឬក៏ជាតិអាល់កុលនោះទេដោយសារតែប៉ះសិនបើមានសារធាតុទាំងអស់នេះវាអាចនឹងងាយធ្វើឲ្យមុខអ្នកទាំងអស់គ្នានឹងកាន់តែងាយប្រតិកម្មកាន់តែងាយឡើងរោលជាទូទៅគឺគេតែងតែណែនាំ physical sunscreen សម្រាប់អ្នកដែលគាត់មានស្បែកងាយប្រតិកម្មដោយសារតែ physical sunscreen គឺវាអត់ងាយធ្វើឲ្យស្បែករបស់យើងមានប្រតិកម្មរលាកឬក៏ឡើងរោក្រហមនោះទេគ្រាន់តែថារៀងមានផលរំខានបន្តិចបើសម្រាប់អ្នកដែលគាត់អត់ចូលចិត្តលាបលេខការពារកម្ដៅថ្ងៃណាដែលធ្វើឲ្យស្បែករបស់គាត់សពីព្រោះជាធម្មតា physical sunscreen នៅពេលដែលយើងលាបទៅវានឹងធ្វើឲ្យស្បែករបស់យើងសជាងមុនវីដេអូនេះឧបត្ថម្ភដោយ Glossier CC Cream របស់ Snow Belong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC Cream នៅក្នុងដបតែមួយមាន SPF 50 បូក PA បូក 3 ជួយការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយ tune up ស្បែកនៅពេលដែលយើងលាបភ្លាមធ្វើឲ្យស្បែករបស់យើង glow ចាំងដូចកូរ៉េ